Birthday អូនចង់ហាត់ចោលបងហាត់ចោលហើយខ្ញុំបានធ្លាប់និយាយជាភាសាមុនហ្នឹងគឺថាខ្ញុំមានធ្លាប់ធ្វើចង់ហាត់ចោលហ្នឹងគឺមានឯងហើយខ្ញុំមកដាក់កន្លែងនេះវាក្បែរជាងផ្ទះអញ្ចឹងវាថាខ្យល់វាចូលមកអត់សូវប៉ះអត់សូវត្រូវប៉ុន្មានណាហើយវាតើខ្យល់ខ្លាំងខ្លាំងបានរវល់អានក្រោមនេះដាក់ដើមមកដើមមកខ្ញុំកែវាដើមមកកែដើមមកតើវាហាងតឹងតិចតើខ្យល់ខ្លាំងនោះម៉េចមិនចោលបាទអត់លេខអត់លេខឡានពួកអាឡានហើយឡានទៅតូចពីដើមមកឡានក្រៃឡានអីពីដើមហ្នឹងតែយកមកកាត់វាផ្ដោអានេះពួកអាកុំយូរវាពីមកអូទុកចោលមួយឆ្នាំហ្នឹងបងទុកនៅកន្លែងនោះហើយដល់តែរស់រើមកព្រឹកមិញយកចេញមកអត់បានថាវាជាប់ទ្វារជាប់អីអញ្ចឹងបានកាត់វាផ្សារសាថ្មីសងខាងធំហ่ะហើយរៀបមិនទាន់អស់ផងនេះក្តៅពេកថ្ងៃក្តៅពេករៀបមិនទាន់អស់វាមានជើងកន្លែងនេះខ្ញុំដាក់ដូចគេហៅជញ្ជាំងបាំងខ្យល់ដូចថាពីមកខាងទៀតហ្នឹងហើយមិនទាន់សោកនៅជញ្ជាំងវានឹងនោះហ្នឹងសម្រាប់បាំងខ្យល់ពេលដូចថាខ្យល់បក់មកវាវិលដូចថាវាខ្យល់ហ្នឹងវាបាញ់ទៅតែមកខាងទេទៅថាវារុញតែមកខាងចេះអាចជញ្ជាំងហ្នឹងសម្រាប់បាំងហ្នឹងណែកុំឲ្យវាប៉ះខ្យល់វាបក់បាទឲ្យវាបក់បានមកខាងបាទណាហើយមានចកោតវាមានចកោតក្រោយមានចកោតចូលបកមកវាដូចថាវាទាញជញ្ជាំងហ្នឹងតាមបាំងអញ្ចឹងណាតែនេះរៀបមិនទាន់អស់តែឯងណាអូថ្ងៃក្តៅប៉ះមកយកមកដាក់នៅខាងផ្ទះសាក់មើលហើយចាំមើលតិចទៀតវាមានខ្យល់អីចូលមកតាមប្រឡោះនោះអីមកគឺវាចូលមកជំរាបហើយវាវិលអត់សូវជក់អមានទេវាវិលក៏ណាស់ហ្នឹងហើយហ្នឹងណាស្លាប6ម្ដងស្លាប6